វិធីសាស្ត្របំភ្លេចមនុស្សម្នាក់ធ្លាប់ស្រឡាញ់ពេញបេះដូងមនុស្សធ្លាប់ស្រឡាញ់គ្នាប្រកាសជាធ្លាប់បង្កើតអនុស្សាវរីយ៍ផ្អែមល្ហែមរាប់មិនអស់ទៅតាមពេលវេលាដែលចាប់ផ្ដើមប៉ុន្តែមិនមែនស្នេហាទាំងអស់សុទ្ធតែជោគជ័យទេហើយអ្នកខ្លះធ្លាប់ឆ្លងកាត់បទពិសោធន៍ឈឺចាប់បែកបាក់ជាច្រើនដងទើបប្រទះស្នេហាពិតចុះបបាយពីមនុស្សធ្លាប់ស្រឡាញ់គួរបំភ្លេចបែបណា1ឈប់រំលឹកបែកព្រោះគ្រួសារបែកព្រោះគេមានថ្មីបែកព្រោះចិត្តមិនត្រូវគ្នាមិនថាបែកដោយមូលហេតុណាមួយក៏ដោយព្យាយាមគុំរំលឹកពីគេគុំជប់គេនៅរយៈពេលប៉ុន្មានខែដំបូងឃើញមកគេគួរអាណិតអ្នកអាចទន់ចិត្តអ្នកអាចនឹកឃើញអនុស្សាវរីយ៍នានាអ្នកអាចទាំងបាក់ចិត្តទាំងគេមិនត្រឡប់រួចប្រែជាឈឺចាប់ម្នាក់ឯងដំណាក់កាលដំបូងពិតជាលំបាកបំភ្លេចណាស់តែនៅពេលចិត្តស្រឡះលែងមានគេហើយអ្នកក៏លែងនឹកវាខ្វល់ខ្វាយដែរទី2លុបបំបាត់ចោលឲ្យអស់មើលរូបថតក៏ស្រក់ទឹកភ្នែកពិបាកក្នុងចិត្តមែនទេគុំនៅបន្តបែបនេះទៀតបើដឹងថាមិនអាចត្រឡប់ទៅហើយលុបដានចោលឲ្យអស់មិនថារូបថតវត្ថុអនុស្សាវរីយ៍នានាឬអ្វីដែលអាចរំលឹកពីគេបើអ្នកនៅរក្សាទុកមានន័យថាចិត្តមិនតន់អស់អាល័យរស់នៅតែជាមួយភាពឈឺចាប់ខ្លោចផ្សាទី3គុំស្អប់មូលហេតុខ្លះដែលធ្វើឲ្យគេចាក់ចេញពិតជាលំបាកទទួលយករហូតធ្វើឲ្យអ្នកមានអារម្មណ៍ថាស្អប់ដល់កំពូលប៉ុន្តែសួរថាបើអ្នកស្អប់តើបានអ្វីមកវិញមានតែរក្សាទុកគេក្នុងខួរក្បាលរហូតជំរះមិនជ្រះត្រូវប្រាប់ខ្លួនឯងថាមេឃក៏ចេះប្រែប្រួលមិនទៀងអ្វីៗកើតឡើងមិនសិតតែអាក្រក់ទេព្រោះអ្នកអាចនឹងជួបអ្នកថ្មីល្អជាងនេះទី4នឹកដល់មនុស្សជំនាញខ្លួនមនុស្សជំនាញខ្លួនអ្នកគឺសត្វតែជាមិត្តល្អជាគ្រូសាស្ត្រល្អដែលទេវតាប្រទានមកទោះមិនអាចជំនួសមនុស្សអតីតតែពួកគេជាចំណែកមួយដែលអាចធ្វើឲ្យអ្នកសប្បាយចិត្តដោយគ្មានកង្វល់ហើយអ្នកអាចបង្កើតរឿងរ៉ាវសប្បាយជាច្រើនជាមួយពួកគេទី5ដើរតាមសុបិនជីវិតមនុស្សម្នាក់ៗមានក្តីសុបិនជាច្រើនមិនមែនមានត្រឹមស្នេហានោះទេបែកពីស្នេហាអ្នកមិនត្រូវដួលឬទន់ជ្រាយឡើយគឺត្រូវតែរឹងមាំដើរតាមក្តីសុបិននោះអ្នកនឹងគិតថារឿងរ៉ាវស្នេហាជាចំណុចតូចមួយប៉ុណ្ណោះនៅពេលអ្នកសម្រេចក្តីសុបិនអ្នកនឹងលែងខ្វល់ខ្វាយពីស្នេហាឬអតីតកាលដ៏ឈឺចាប់ទី6កុំខ្វាត់បេះដូងហេតុអ្វីត្រូវខំខ្លួនឯងជាមួយអតីតកាលដ៏ឈឺចាប់នោះបើជួបមនុស្សថ្មីដែលអ្នកគិតថាលោកគ្រប់គ្រាន់គួរបើកបេះដូងជាថ្មីព្រោះនិស្ស័យអាចដល់ពេលកំពុងជួបវិបត្តិប៉ុន្តែមុនទទួលយកក៏ត្រូវគិតឲ្យច្បាស់នឹងប្រកាសថាមិនឈឺចាប់ដូចមុនដើរតាមបេះដូងខ្លះទៅវាមិនឈឺចាប់ខ្លាំងចានេះគឺជាវិធីសាស្ត្រខ្លះៗដែលអាចបំភ្លេចមនុស្សម្នាក់ដែលយើងធ្លាប់ស្រឡាញ់ពីបេះដូងនោះចាហើយចំពោះអត្ថបទនេះខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមឲ្យការជួយចុច Like ក៏ដូចជាចុច Subscribe ចាដើម្បីទទួលបាននូវវីដេអូថ្មីៗបន្ថែមសូមអរគុណសូមជម្រាបលា